ឲ្យបាទគឺព័ត៌មាននេះគឺថារថយន្តដឹកប្រេងឥន្ធនៈតេឡាបាទបើកបុករថយន្តកាមរីទាំងកំរោលបាទគឺថារថយន្តធំធំបុកគេសាហាវណាសំឡេងអត់ឆេះអត់ឆេះហើយធ្វើឲ្យស្ត្រីម្នាក់រងរបួសបាទបើទូឆេះមិនដឹងនិយាយអាធំយ៉ាងណាទេបាទចឹងមិនថាអស់លោកបើករថយន្តធំធំនឹងមេតាកុំប្រើល្បឿនលឿនពេកហើយប្រុងប្រយ័ត្នបាទផងមើលឆ្វេងមើលស្ដាំផងកុំអាងតាឡានឯងធំហើយអាងតាឡានឯងដាច់សុតនឹងបើកពីគេពីឯងណាមុនចូលដល់សាច់រឿងក៏សនោមពទៅលោកអភិបាលបាទក្រុងបាទបាទសូមមេត្តាពិនិត្យបាទព្រោះអីបច្ចុប្បន្ននេះបាទរថយន្តក្រុងធំធំចាប់ដើមចូលនៅរាជធានីភ្នំពេញទាំងថ្ងៃទៀតហើយបាទរថយន្តធំធំអញ្ចឹងអ្វីដែលកើតឡើងនោះគឺมันបាច់ខ្ញុំបើហៅបរហាច្រើនទេគាត់តែជាដំណឹងតែប៉ុណ្្នឹងឯងបាទហើយកុំឲ្យខ្ញុំថាំងឥឡូវយកការពិតមកដាក់មកបាទយកការពិតមកដាក់យកបានដែរយកការពិតមកដាក់អាថ្ងៃបុកចូលផ្ទះគេហ្នឹងมันឡានធំបាទនេះជាការធ្វើប្រហែលរបស់សមាគមថ្នាក់ក្រោមដែលកំពុងតែបង្កឲ្យមានបញ្ហាដល់ថ្នាក់លើបាទបាទស្រោចគេហៅថាស្រោចកិត្តិយសបាទស្រោចទៅមិនមែនស្រោចទៅល្អជាទេបាទគឺធ្វើឲ្យមានភាពមិនញេញ៉ៃក្នុងការដឹកនាំផ្ទាល់តែម្ដងបាទសាធារណជនគេបានរិះគន់ណាគេរិះគន់លោកអភិបាលក្រុងថាទឹកមាត់លោកអភិបាលក្រុងសាបដូចទឹកទន្លេអញ្ចឹងបាទដោយការអនុវត្តនៅប្រសាសរបស់ខ្លួនមិនបានព្រោះលោកបានថាហាមដាច់ខាតមិនឲ្យរថយន្តធំចូលក្រុងនៅម៉ោងនេះម៉ោងនោះប៉ុន្តែគេឃើញរថយន្តក្រុងចូលក្រុងជារឿយៗហើយបង្កគ្រោះថ្នាក់ទៀតបាទថ្មីៗនេះគឺស្រាប់ឲ្យបុកទៅដល់ក្នុងផ្ទះគេប្រហែល3ផ្ទះបញ្ហាទៅលើស្ពានបញ្ហាមួយចំនួនគឺកើតឡើងបាទបាទរថយន្តក្រុងដូចជាមិនគួរមានផ្លូវណាដែលត្រូវចរាចរទៅលើស្ពានសោះបាទដូចថ្ងៃមុនមើលដឹកអីដឹកឡើងស្ពានមូលហេតុអីហាត់បាក់ហេតុអីបានទៅត្រូវបោះឡើងស្ពានរថយន្តធំយើងមានផ្លូវសម្រាប់គាត់ចរាចរហើយនៅខ្ញុំជឿថាមានបើចង់ចូលរាជធានីភ្នំពេញទៅផ្លូវណាខ្លះបាទទៅផ្លូវណាខ្លះបាទដែលជាផ្លូវមិនឡើងស្ពានបាទមិនត្រូវឲ្យគាត់បោះឡើងស្ពានទេព្រោះអីឡានធំធំគាត់ដឹកលើសទម្ងន់តោនច្រើនណាស់បើគាត់ឡើងស្ពានបានន័យថាគាត់បំផ្លាញគាត់ពិតជាបំផ្លាញមែននៅពេលដែលគាត់ឡើងអត់រួចគាត់អាយ៉ែឬក៏ទុបប្រាំងមិនកើតនោះតែថយមកវិញបាក់អញ្ចាំងខឿនស្ពានឡើងអញ្ញាញគ្រប់សឹងគ្រប់កន្លែងបាទស្ពានកើតឡើងយើងមិនគួរគិតថាល្អឬយ៉ាងណាទេប៉ុន្តែគិតថាតាមកិច្ចប៉ូលីសសម្រាប់ធ្នាប់ចរាចរណ៍ហាក់បីដូចជាបងើយកន្តើយបាទចំពោះរឿងនឹងខ្លាំងណាស់បាទបាទហើយខ្ញុំគ្រប់គ្រងនៅប្រសាសរបស់លោកស្រកានគរបាលរៀងវិញគាត់ថាគាត់លុបបំបត្តិនៅប៉ូលីសចរាចរណ៍ដែលថាយកលុយបាទចាប់ដៃយកលុយណាចាប់បងសួរបាទប៉ុន្តែឥឡូវប៉ូលីសចរាចរណ៍គាត់ដូរគោលដៅហើយជាពិសេសគឺនគរបាលតាមច្រកចេញចូលនៅតាមជីក្រុងគឺគាត់ប្រើជនស៊ីវិលឲ្យទៅយកលុយពីឡានដឹកទំនិញហ្នឹងទៅបាទជំនួសប៉ូលីសបាទអញ្ចឹងជនស៊ីវិលគាត់ដើរទៅអែបឡានផ្លឹបចាប់ដៃគេផ្លឹបនៅក្នុងដៃសិតលុយហើយបន្តែពីមុនប៉ូលីសចរាចរណ៍យកដល់ខ្លួនឯងអញ្ចឹងដល់ពេលបន្ទាប់ពីលោកស្នងការរងពមៀនលោកស្នងការពមៀនទៅក៏ចេញអារូបមន្តថ្មីនេះមកមានជនស៊ីវិលឈរចាំយកលុយអញ្ចឹងឲ្យតែឃើញឡានធំបើកឆ្លងកាត់នឹងពឹបជនស៊ីវិលរត់ចេញមកហ្មងរត់ចេញទៅដល់អែតគេទ្វារផ្លឹបចាប់តែផ្លែតយកមិនដឹងឆ្លងដល់ស្មាគេនិយាយនេះតែពិតចាប់ទៅឃើញលុយគេប្រើរូបភាពអញ្ចឹងហ្នឹងហើយតាមផ្លូវចូលក្រុងហើយឥឡូវនេះយើងកុំបរិយាយទៅវិញពេកព្រោះថាកុំយករឿងពិតរបស់ប៉ូលីសមកនិយាយលេងពេកបាទទុកឲ្យគ្នារស់ផងបាទប៉ុន្តែហាមដាច់ខាតទៅអាពេលថ្ងៃកុំឲ្យចូលឲ្យរថយន្តធំធំនឹងវាគ្រោះថ្នាក់ដល់ប្រជាជនណាខ្ញុំសំណូមពរជាទីប្រាក់ខែរដ្ឋបាលបានបង្កើនឡើងនោះវាឡើងដល់កម្រិតមួយគេហៅថាកាន់តែឡើងរហូតហើយបាទគួរណាស់តែគ្រប់គ្រាន់ហើយបាទគួរណាស់តែគិតឡើងវិញថាអ្វីដែលត្រូវពង្រឹងច្បាប់ឲ្យបានតឹងរឹងនីតិរដ្ឋឲ្យបានថាពេញគោលច្បាប់នៃប្រទេសជាតិកម្ពុជាយើងកុំឲ្យជនបរទេសគេចូលមកគេមើលឃើញសកម្មភាពគេមើលឃើញអ្វីដែលយើងធ្វើមិនល្អណាធ្វើជាគំរូអាក្រក់ដល់ជនជាតិគេដែលជនជាតិគេអាចធ្វើឲ្យមានបញ្ហាដូចជាឥឡូវយើងឃើញស្រាប់ហើយបាទយើងមិនចង់បរិយាយច្រើននេះបាទនឹងហើយអញ្ចឹងខ្ញុំសូមជូនព័ត៌មានដែលរថយន្តដឹកប្រេងបុករថយន្តនេះមិនបាទរថយន្តធុនធំមួយគ្រឿងដឹកប្រេងបាទរបស់ក្រុមហ៊ុនតេឡាបានបុករថយន្តកាមេរីបាទមួយគ្រឿងធ្វើឲ្យស្ត្រីម្នាក់រងរបួសហើយរថយន្តខូចយ៉ាងធ្ងន់ធ្ងរដំណំបាទហេតុការណ៍នេះបានកើតឡើងកាលពីវេលាម៉ោង 11:30 យប់ថ
ថ្ងៃទី12ខែវិច្ឆិកាឆ្នាំ2018ស្ថិតនៅភូមិអង្គរកែវសង្កាត់ចោមចៅ3ខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញបាទប្រភពព័ត៌មានបានឲ្យដឹងថាមុនពេលកើតហេតុគេបានឃើញរថយន្តធុនធំមួយគ្រឿងពណ៌សលាយខៀវពាក់ស្លាកលេខ 3B6469 បើកបោក្នុងល្បឿនលឿនដូចគ្នាបាទបានរេចង្កូតទៅបុកនឹងរថយន្តកាមេរីឆ្លាមពណ៌សពាក់ស្លាកលេខ 2Y4580 ពេញទំហឹងបណ្ដាលឲ្យស្ត្រីម្នាក់នៅក្នុងរថយន្តរងរបួសយ៉ាងធ្ងន់ហើយត្រូវបានរថយន្តសាមួយដឹកយកទៅសង្គ្រោះនៅមន្ទីរពេទ្យបាទចំណែកម្ចាស់រថយន្តធំដែលដឹកប្រេងបានរត់គេចខ្លួនបាត់បន្សល់តែរថយន្តនៅកន្លែងកើតហេតុម្ចាស់រថយន្តនេះអ្នកបើករថយន្តអ្នកបើករថយន្តអ្នកបើករថយន្តស៊ីឈ្នួលឲ្យក្រុមហ៊ុនប្រេងតេឡាហ្នឹងគឺគាត់បានចុះទៅលើរថយន្តគាត់គេចខ្លួនបាត់បាទចង់អ្នកណារបួសអីរបួសទៅអញមិនខ្វល់ឡានអញធំខ្វល់ហ្មងខ្វល់មិនស្រួលដាក់ឃូទៀតឡើយបាទតឡាការប្រជាជនបាទអត់ទេតាមពិតទៅរឿងនេះយើងគ្រប់គ្រងក្នុងការបុកហើយអ្នកបើកបរចុះមកទទួលខុសត្រូវខ្ញុំសូមគ្រប់គ្រងថាសូមឲ្យបងប្អូនយើងកុំវាយគេចាប់គេខាត់គេទុកដើម្បីឲ្យសម្បត្តិកិច្ចបាទកុំវាយគេអីសោះចាប់ដើម្បីឲ្យគាត់ទទួលខុសត្រូវបាទយើងកុំវាយបាទកន្លងមកយើងឃើញថាវាយំដាលតែអញ្ចឹងបាទចាប់មិនស្រួលអត់ដឹងរឿងស្អីផងអត់ដឹងរឿងស្អីផងតែចាប់គ្នាដាក់នោះឡើងត្រមមិនល្អទេទាំងវើរបស់បងប្អូនវាយធ្វើបាបគេមកចាលើគេអញ្ចឹងមកទៅរកហេតុផលឃើញគ្នានោះទ្រមបាទទ្រមអត់សូវប្រមាណទេជួចកាលខ្លះទៅងាប់ទៀតបាទដល់ដុកទ័រដុកទ័រមួយបាទហ្នឹងហើយបាទហ្នឹងថារឿងអត់ដឹងអីសោះហើយគេបុកនិយាយចាំអ្នកស្វាងទេទៅប៉ះឡានគាត់បាទបាទហើយគាត់អត់បានដឹងថាគេប៉ះហោះគាត់ជិះបើកទៅមុខទៅជិះបើកទៅមុខទៅហើយក៏នាំគ្នាព្រួតទៅតាមចាប់ទៅហើយហើយអាអ្នកស្វងនោះអត់ខុសបែរជាម្នាក់បើកបោធម្មតាទេតែក៏បានចាប់អារម្មណ៍ទៅតែជាខុសទៅវិញហ្នឹងហើយគិតទៅវាគួរឲ្យអណ័យអធមរហូតដល់វាយគាត់រហូតដល់ព្យាបាលទៅវៀតណាមអត់ជាហ្នឹងហើយអញ្ចឹងបានថានេះសូមឲ្យបងប្អូនយើងមេត្តាពិចារណាឲ្យបានវែងឆ្ងាយបាទព្រោះថាកន្លងមកខ្ញុំបានទទួលបានព័ត៌មានមួយនៅខេត្តស្វាយរៀងផ្លូវជាលេខ1យើងណាមានតកុងឡានម្នាក់គាត់បុកគេហ្នឹងគាត់ឈប់ទៅធ្វើទៅបាទលេងពួកស្វឹងប្រមាណអ្នកនោះបាទចេញមកពីរោងការវាយក្វៃគ្នារហូតដល់ស្លាប់យកទៅបោះចោលនៅឆ្ងាយប្រហែលជា100 200ម៉ែត្របាទយកសពទៅក្បត់ចោលទៀតហ្នឹងណាអញ្ចឹងហើយបានអ្នកខ្លះគេរៀងចាលអ្នកបើបាក់អ្នកបើបោរថយន្តខ្លះគាត់រៀងគាត់ឃើញអញ្ចឹងគាត់ថាហេអត់បានទេអាឈប់រត់បានគេវាយគាត់ហើយអញ្ចឹងមានបន្ថែមល្បឿនទៅទៀតហើយមេប្រយអត់អញ្ចឹងជួនកាលយើងកុំបន្ទោសគេវាអាចមកពីសាធារណជនយើងហ្នឹងគិតខ្លីបើនិយាយចំទៅច្បាប់យើងនៅមានកម្រិតច្បាប់មានសម្រាប់មនុស្សដែលបង្កបញ្ហាឡើងកាត់ទោសប៉ុន្តែនៅពេលដែលកើតរឿងឡើងអត់មានច្បាប់អត់មានទៅចាប់បុគ្គលនោះដែលធ្វើឲ្យមានបញ្ហាកើតឡើងទេហើយរឿងនោះក៏បានទៅស្ងប់ស្ងាត់ដូចឥឡូវនេះហាក់បីដូចជាស្ងាត់ឈឹងអត់បានឃើញទៅចាប់បុគ្គលនោះប្រមាណនោះយកធ្វើអីចាប់បានខ្លះហើយបងបាទចាប់បានមួយចំនួនហើយអ្នកដែលគេវាយតាមផ្លូវជាលេខ1ហ្នឹងណាបាទចាប់បានខ្លះប៉ុន្តែនៅសល់ខ្លះសាហាវពេកបងបាទគាត់ឆ្លងផ្លូវខ្វះការគោរពច្បាប់ចរាចរណ៍អាហ្នឹងគេថាអាសវឹងបាទដល់តែពេលគាត់នេះបើកទៅប៉ះដល់ប៉ះទៅតកង់ឡានគាត់ចុះមកទទួលខុសត្រូវគាត់មើលអ្នកសវឹងពីរោងកោគេបុកគ្នាយើទៅជួយគ្នានាំគ្នាទៅជួយវាយមនុស្សវាសមអត់ហើយគាត់ភ័យបាទគេមកព្រੂហើយវងវាយវាវាយវាបុកគ្នាយើបុកបងប្អូនយើងគាត់រត់បាទមកស្រែចោលគាត់រត់ទៅហើយបាទបើគាត់មានបំណងបើករត់វាសុខភាពជាងបាទប៉ុន្តែនេះគាត់ចុះមកដើម្បីមើលបាទទទួលខុសត្រូវយកទៅប៉ែតយកទៅអីតែអីមនុស្សយើងអកតេចេញពីរោងការមកព្រួតទៅវាយគ្នាបាទដេញគ្នាវាយរហូតដល់ចុងភូមិនោះរហូតដល់ស្លាប់បោះយកគ្នាបោះចោលបាទបាទសមត្ថកិច្ចអត់ដឹងផងបាទអត់ដឹងនេះដល់ពេលចាប់ដើមក្លិនស្អុយបាទបានដឹងថាអូរឿងរថយន្តថ្ងៃមុនគេដេញវាយចឹងតើបាត់មនុស្សមុនដំបូងសមត្ថកិច្ចសន្និដ្ឋានថារឿងនេះស្មានតែថាអ្នករថយន្តនឹងម្ចាស់រថយន្តបើកហើយបុកហើយអ្នករថយន្តម្ចាស់រថយន្តរត់បាត់បាទប៉ុន្តែចៃដន្យក្រោយមកធុំខ្លួនស្អុយនឹងបានស្រាវជ្រាវទៅបានដឹងថាអូរឿងនឹងអញ្ចឹងទេបាទបានស្រាវជ្រាវទៅចាប់បានប្រជាជននឹងម៉ាអ្នកអ្នកផឹកស៊ីហ្នឹងណាបាទអញ្ចឹងទាំងវើទាំងអស់នេះទូទាស់ធានអឹមសុំមិនគ្រប់គ្រងទេបាទព្រោះថាមិនខ្លៃស្នោ
សូមឲ្យគោរពច្បាប់ទាំងអស់គ្នាជាពិសេសសមត្ថកិច្ចពាក់ព័ន្ធគឺត្រូវទទួលខុសត្រូវចំពោះមុខការងារដែលខ្លួនត្រូវធ្វើគឺបើសិនជាមានគ្រោះថ្នាក់ចរាចរណ៍ឡើងទៅទៅចាប់ឃាត់បុគ្គលត្រូវធ្វើអីយកទៅមានបញ្ហាទោសទណ្ឌយ៉ាងម៉េចនោះគឺបញ្ជូនទៅតុលាការជាអ្នកដោះស្រាយបាទនេះជាក្រឹតច្បាប់នៅក្រឹតក្រមនៃច្បាប់ហើយទីមួយទៀតប្រជាពលរដ្ឋយើងដឹងហើយកាលណាយើងបកកអំពើហិង្សាគឺយើងមានទោសបាទបាទចំណុចទាំងនេះដែលខ្ញុំតែនិយាយថាចង់មនុស្ស100គ្រួសារនឹងទៅព្រួតវាយមនុស្សម្នាក់ស្លាប់បណ្ដោយក៏ត្រូវទៅចាប់100គ្រួសារនោះដាក់គុកដែរក៏មិននិយាយថាគ្មានកន្លែងដាក់អញ្ចឹងបាទព្រោះអីគាត់បានបង្កើតរឿងមួយដែលសម្លាប់មនុស្សដែលអត់ដឹងខុសត្រូវអីដែលគាត់មកទទួលខុសត្រូវហើយបែរជាធ្វើបាបគាត់ទៅវិញបាទបាទអញ្ចឹងធ្វើឲ្យច្បាប់នោះវាទៅជាមហាគេហៅវិសាលភាពធំអត់មានន័យគេថាបង្កើតមកគ្រាន់តែជាបង្កើតឲ្យនិយាយអានត្រួតត្រួតទៅហើយចប់បាទបាទអញ្ចឹងសូមឲ្យបងប្អូនយើងរឿងបញ្ហាគ្រោះថ្នាក់ចរាចរណ៍នេះយើងកុំគិតខ្លីបាទនាំគ្នាគោរពច្បាប់ទៅបាទបើសិនជាបុកគេប៉ាំងម្ចាស់ឡានគេឈប់ទូខុសត្រូវហើយយើងកុំប៉ះពាល់ឲ្យគេទាំងអស់បាទយើងបើថាយើងមានចិត្តចង់ជួយគេយើងគ្រាន់តែថតទុករូបភាពទៅបាទហើយយើងខាត់អ្នកបើកបុកគេទៅបានហើយនៅជាការត្រឹមត្រូវយើងកុំឲ្យអ្នកមានបញ្ហាបកកឡើងនីមួយនីមួយគឺរត់ចេញទៅណាឲ្យសោះបាទគាត់គាត់ទុកយើងខាត់គាត់ទុកមិនមែនគាត់គាត់វាយទេបាទគាត់គាត់ទុកថាអ្នកឯងអត់មានត្រូវទៅណានៅដោះស្រាយបាទសម្រាប់នេះមកសិនបាទចាំសម្រាប់កិច្ចមកដល់សិនបាទហ្នឹងយើងនិយាយចឹងមកហើយកុំទៅឯងណាគេក្អាងអាហ្នឹងបុកបងប្អូនឯងទៅទៅវាយវាបុកញៀនអញទៅទៅវាយវាខុសបាត់បកកអំពើហង្សាបាទគឺទុះខ្លួនឯងនេះអ្នកបកកយើងបានឃើញក្នុងឃ្លីបវីដេអូក្នុង Facebook ខ្លះហើយណាជួនកាលអ្នកបើកបោជិះម៉ូតូអត់ថាមកពីណាផងអត់ដឹងទៅរឿងអីផងលើឃើញគេកំពុងតែបន្ទុបផ្ទះនេះចុះមកដល់យកមួកអាមួកសុវត្ថិភាពវាយសន្លប់ក៏មានវាហួសហេតុមករឿងអីអត់ដឹងរឿងអីផងតែបញ្ចេញកំហឹងមួយគេដែរចឹងសូមឲ្យបងប្អូនយើងកុំធ្វើអញ្ចឹងវាអាក្រក់មើលណាស់បាទបងប្អូនគេបងប្អូនយើងណាបើសិនជាគេវាយបងប្អូនយើងក៏យើងឈឺចិត្តដូចគ្នាទេអញ្ចឹងសូមឲ្យបងប្អូនគោរពច្បាប់ចរាចរណ៍ទៅបាទឥឡូវនេះយើងដល់មកបញ្ចប់ហើយលោកពេទ្យបាទអរគុណច្រើនបាទលោកជាតាឥឡូវនេះយើងក៏ដល់ពេលវេលាសំគូផងដែរប៉ុន្តែយើងសូមសំណពរសំណពរទៀតយ៉ាងលទូចបាទសូមឲ្យគោរពច្បាប់ទាំងអស់គ្នាជាពិសេសផ្នែកខាងអ្នកបើកបរបាទត្រូវគោរពច្បាប់ចរាចរណ៍បាទចំពោះការហូបចុកសារាមានការហូបចុកស្រាស្រវឹងហើយខែនេះខែបនកាយណាបាទបាទអញ្ចឹងសូមខន្តីអភ័យទោសនិយាយត្រង់ត្រង់ទៅបាទបើផឹកស៊ីកុំស្រវឹងហើយកុំតែបើកបរបាទហ្នឹងហើយបាទហើយត្រូវនាំបងប្អូនក្រុមគ្រួសារជិះឲ្យឆ្ងាយពីគ្រឿងញៀនបាទគ្រឿងញៀនគឺជាឆ្នាំឈួតបាទធ្វើឲ្យបងប្អូនរស់នៅមិនបានសុខក្នុងសង្គមទេបាទអញ្ចឹងយើងត្រូវជៀសឲ្យឆ្ងាយពីគ្រឿងញៀនទោះបីយ៉ាងណាបើមានកើតក្នុងគ្រួសារណាមួយគ្រួសារនោះនឹងវិនិច្ឆ័យហោចទៅហើយកុំថាឡើយមន្ត្រីរាជបាទគឺរលាយដោយសារការដោះស្រាយបញ្ហារឿងឆ្នាំញៀននេះគឺមិនធម្មតាទេវាជាជំងឺសង្គមអាក្រក់ណាស់បាទ